ណែនាំរសជាតិថ្មីស៊ុបមាន់ផ្លះដែលល្បីនៅចិនកាជីវមានលក់នៅចិត្ត42ជាន់នេះខ្ញុំសាកខ្ញុំថាប្លែកមែនហើយមាន់វាយប៉ោះផ្លះភ្លាមភ្លាមសាច់ដោយសាច់ស្បែកដោយស្បែកងាយស្រួលញ៉ាំមួយឈុត38ចុះនៅ33ដុល្លារ ហើយ ទេ សម្រាប់សាច់មាន់ដែលស្លាយស្ដើងហ្នឹងបងប្អូនដាក់ទឹកស៊ុបបាទជ្រលក់លើកជ្រលក់លើកមកដាក់ទឹកជ្រលក់គេមកហើយមានអាអានេះអាទឹកជ្រលក់ដែលសាច់ជ្រូកបីជាន់នេះអូឆ្ងាញ់មែនទែនប្លែកមាត់ណាសម្រាប់ខ្ញុំហើយហាងប៉ុនគាត់មានឈ្មោះថា Goguchi ស៊ុបមាន់ពិសេសនៅលើផ្លូវបាទមនីវងនឹងឯងដែលខ្ញុំនឹងដាក់ព័ត៌មានបន្ថែមទាខ្វៃនៅនេះហាណែនាំជាពិសេសបងប្អូនឆ្ងាញ់មែនទែនទាខ្វៃតម្លៃ18ដុល្លារនៅក្នុងមួយក្បាលគាត់លក់ជូនឥឡូវនៅសល់ត្រឹមតែ15ឯងហើយបើទិញមួយចំហៀងតម្លៃ8ដុល្លារនិយាយទៅឆ្ងាញ់ណែនាំពិសេសហ្មងហើយមាន់កំងភ្លាមវាយប៉ោះធ្វើភ្លាមណែវាលយអញ្ចឹងណាហើយគេស្លាយអត់មានឲ្យពិបាកដាក់ស្ដើងស្ដើងសាច់ផ្សេងស្បែកផ្សេងហើយអត់មានឲ្យសល់កន្លែងណាទេបាទឆ្អឹងគេយកទៅធ្វើអីផ្សេងហើយអាសាច់ស្លាយស្ដើងអញ្ចឹងវាស្រួលដាក់ទឹកស៊ុបបន្តិចមកជ្រលក់លើកជ្រលក់លើកឆ្អិនដាក់មកយើងជ្រលក់ជាមួយនឹងទឹកស៊ុបញ៉ាំជាមួយនឹងទឹកជ្រលក់អញ្ចឹងណាហើយផ្នែកណាដែលមានឆ្អឹងមានសាច់អីខ្លះខ្លះគឺគេយកមកបាទធ្វើជារសជាតិដូចលក្ខណៈបែបបំពងអីអញ្ចឹងទៅហេមកបែបនិយាយទៅអត់មានឲ្យសល់ចន្លោះកន្លែងណាទេបាទមិនថាគ្រឿងក្នុងមិនថាស្បែកមិនថាអីទេហើយសម្រាប់អ្នកដែលគាត់ទេចង់ញ៉ាំជាមួយនឹងសាច់គោមានជំរឿដូចគ្នាស្លាយហើយស្ដើងស្ដើងធានាថាស្រស់ស្រស់ដូចដែលបានបង្ហាញនៅខាងក្នុងវីដេអូអញ្ចឹងហើយយើងវាដាក់ជាមួយនឹងទឹកស៊ុបគេហ្នឹងវាឲ្យជាតិជាមួយអាទឹកជ្រលក់ហ្នឹងទៀតណាហើយនេះមួយឈុត38ចុះនៅសល់តែ33ទេហើយ free ជាមួយនឹងទឹកស៊ុបដូចដែលបានបង្ហាញអញ្ចឹងហើយមានបន្លែមានអឺគ្រប់សពបែបយ៉ាងនិយាយទៅនៅក្នុងមួយឈុតហ្នឹងមាន់មួយគឺគេអត់មានឲ្យសល់ផ្នែកណាទេដាក់មកចេញមកទាំងអស់តែម្ដងហើយនៅពេលដែលយើងដាក់ជាមួយនឹងទឹកស៊ុបបងចេះមានអីបងប្អូនហើយមួយឈុត38ដុល្លារចុះនៅសល់ត្រឹមតែ33ទេបញ្ជាក់ឲ្យបញ្ជាក់ទេបងប្អូនញ៉ាំលក្ខណៈ3នាក់អី4នាក់អីទៅបានថែមថយអីតិចតួចហើយណែសាច់ជ្រលក់ម្ដងពីរដងមកមួយផ្លែទេឆ្អិនតែម្ដងហើយមែនតើណាបងប្អូនខ្ញុំនិយាយដោយស្មោះត្រង់អានេះនិយាយពីរសជាតិខ្ញុំលើកទី1ទេដែលបានញ៉ាំអញ្ចឹងខ្ញុំគិតថាអេដូចវាមិនងាយឆ្អិនភ្លាមប៉ុន្តែអត់ទេដាក់ទឹកជ្រលក់មកហើយមានអាសាច់ជ្រូក3ជាន់ទឹកជ្រលក់គេនេះអាហ្នឹងក៏អេមដែរប្លែកមាត់មែនតើណាអានេះនិយាយបើសិនជាបងប្អូនអេគាត់ធ្លាប់ញ៉ាំឬក៏ថាឯងធ្លាប់ស្គាល់ brand ដែលល្បីនៅក្រៅប្រទេសដូចចិនកាជីវអីនេះមកសាកនៅតំណឹងបានហើយដូចស្បែកដូចអីណាគ្រឿងក្នុងហ្នឹងយើងដាក់មកមកស្ទុះឯងឆ្អិនញ៉ាំនិយាយពីជាវទឹកជ្រលក់គេឆ្ងាញ់អានេះខ្ញុំប្លែកមែនតើទឹកជ្រលក់ហើយសម្រាប់បងប្អូនដែលគាត់និយមឯងចង់ញ៉ាំជាប្រភេទជំរឿសាច់គោអីផ្សេងផ្សេងកំងបានតាមជំរឿបន្ថែមក្រែងលោកបងប្អូនឯងចង់មកសាច់ស្រួយឬក៏អីចឹងណាហើយសម្រាប់ប្រភេទបាទទឹកស៊ុបមួយចំនួនគឺបងប្អូនកំងគឺថែមទៅតាមតម្លៃជាក់ស្ដែងចឹងទៅហើយមានប្រហិតមានអីអូបើថាសាច់ស្រួយបងប្អូនអើយជាតិជាតិមែនអាស្រស់ស្រស់ហ្នឹងដាក់ទឹកជ្រលក់មកចង់អាផ្ទាប់ជាមួយសាច់ជ្រូក3ជាន់វិញក៏បានដែរខ្ញុំជឿថាបងប្អូនបើអាចថាធ្លាប់ញ៉ាំនៅក្រៅខ្ញុំមិនដឹងទេព្រោះដោយសារខ្ញុំញ៉ាំជាលើកទី1ដែរប៉ុន្តែវាឆ្ងាញ់វាប្លែកហើយមានកាទៀវពិសេសជាមួយនឹងគ្រឿងក្នុងអីចឹងណាអូអានឹងកាន់តែអេមណាស់ដាក់អាសាច់ជ្រូក3ជាន់ដាក់គ្រឿងគ្រឿងវាអេមទៀតហើយមានបន្ទប់បាទធំទលាយមានលក្ខណៈបាទជាន់ក្រោមជាន់លើអញ្ចឹងណាបងប្អូនមកបានទីតាំងលម្អិតបន្ថែមខ្ញុំដាក់នៅខាងក្រោម comment ជូនអរគុណច្រើន bye bye.